ឡូហ្វេនហ្វេនអូឥឡូវបានមកដល់នេះស្ពានដែលខ្ពស់ជាងគេនៅប្រទេសកម្ពុជាបងប្អូននេះស្ពាននេះបាទបងប្អូនខ្លះច្រឡំស្មានថាថៃហ្នឹងវាផ្លោងកាលពីមុនហ្នឹងណាតែពិតមិនមែនទេបងប្អូនអានេះស្ពានអឺស្ពានដែលចូលសន្តិភាពឫស្សីជ្រុំបាទមិនមែនស្ពានដែលនៅថ្មដាដែលមេទឹកតែថៃផ្លោងកំទេចហ្នឹងទេអានេះស្ពាននេះដែលគេថាស្ពានថ្មីហើយខ្ពស់ជាងគេបងប្អូនមើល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 នៅក្រោមបងប្អូននេះនេះអូបងប្អូននៅលើភ្នំហ្មងស្ពានហ្នឹងពីភ្នំមួយទៅភ្នំមួយបងប្អូនទេណោះទឹកបងប្អូនទឹកស្លឹមលឹមណោះណោះ មើលមើលបងប្អូនណាជួយឆែកខ្ញុំតិចមើលកម្ពស់ប្រហែលពីក្រោមនោះពីបាតដីរហូតដល់លើនេះកម្ពស់ប្រហែលបងប្អូនទៀតបងប្អូនបងប្អូនបាទមានពេលវេលានេះគូតែមកលេងណាមកលេងឥឡូវយើងធ្វើផ្លូវគេធ្វើផ្លូវពីវាលវែងណាពីវាលវែងពីពោធិ៍សាត់ទៅកោះកុងបានណាកាលពីមុនអត់មានផ្លូវបងប្អូនណាបាទឥឡូវគេមានផ្លូវផ្លូវជាតិល្អណាស់បងប្អូនអូយចាំបើយើងមកពីពេញណាយើងអាចដាក់ផ្លូវលឿនលឿនតាមក្រុងបេសេនុមកកោះកុងពីកោះកុងមកពោធិ៍សាត់ពីពោធិ៍សាត់ត្រឡប់ទៅពេញវិញទៅល្អហ្មងដាក់មួយ trip ដាក់មួយ trip បងប្អូនតែមួយថ្ងៃ វិលថ្ងៃក៏បានដែរតាមមើលបើសិននឹងជិះលឿនកុំឈប់អីច្រើនណាបាទអាចបានតែបើនេះវាល្អដេកមួយយប់ដេកមួយយប់បាទដេកនៅអូសំក៏បានដែរល្អដែរបាទដេកនៅអូសំសុបាយដែរឬដេកនៅកោះកុងក៏បានមកពីពេញមកដេកកោះកុងដេកតែលេងហើយហើយដាក់មួយ trip មកល្អមកណាបាទលើទៅពីកោះកុងទៅពោធិ៍សាត់បងប្អូនតាមព្រំដែនហ្នឹងតាមព្រំដែនរហូតបងប្អូនណាតាមព្រំដែនយើងចូលចិត្តធម្មជាតិមកដឹងតែផ្ទះស្លាមកល្អណាមកយើងកំបើកលឿនបើកយឺតយឺតមើលទេសភាពបណ្ដាយបាទ OK ឥឡូវយើងមកទឹកធ្លាក់បងក្តីសុខរបស់ខ្ញុំមកក្តីសុខផុតហ្នឹងពេលណាហ្នឹងអត់ បើកឡានពេលភ្លៀងបងប្អូនឥឡូវខ្ញុំកំពុងបើកឡានពីកោះកុងទៅភ្នំពេញឥឡូវនេះផ្លូវជាតិកោះកុងបងប្អូនណាអាដាក់បងប្អូនអូហើយភ្លៀងនៅរំសេះមកនេះអូយគេបងប្អូនអាចខ្ញុំបើកឡានបដ ாய் ស្ដាប់លេងបដ ாய் អញ្ចឹងណា OK ផ្លូវស្អាតណាស់បងប្អូនមានខេត្តណាដែលនៅព្រៃសល់ព្រៃច្រើនដូចនៅខេត្តកោះកុងបងប្អូនជាខេត្តនៅស៊ីននៅស៊ីនជាងគេមកស៊ីនស៊ីនបាទបងប្អូនមកកំខានមកលេងកោះកុងដាក់មួយ trip មកទេបាទខ្ញុំលក់នេះបងប្អូននេះចាំជួយទិញខ្ញុំផងនេះបាទនេះភូគោលបាទនេះភូគោលល្អណាស់បងប្អូនអើយបាទនេះណានេះធ្វើពីឈើបងប្អូនឈើលូស្រុតតែមកស្អាតបងប្អូនណាហើយនេះដៃបងប្អូនណារត់មានណាទីផ្សារមានទេបងប្អូនណាទីផ្សារមានតែជួរណាតែខ្ញុំមាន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 ឈើបាទឈើហើយដៃនេះហើយបើនិយាយពីផ្ទៃវាបងប្អូនអូស្អាតណាស់បាទអសរវាស្អាតខុសស្អាតហ្មងណាអសរវាស្អាតបាទគុណភាពល្អណាស់នេះណាបាទបាទបាទហើយនេះខ្ញុំបន្ថែមណាខ្ញុំជឿលើអបិយជំនឿដែរនេះអានេះតំណាងឲ្យផែនដីទាំងមូលបើសិនយើងយកមកបានមកកាន់ក្នុងដៃនេះមានន័យយកបានកាន់ផែនដីទាំងមូលអារម្មណ៍បែបម៉េចទៅបងប្អូនកាន់សាកមើលកាន់សាកមើលបាទអារម្មណ៍គឺថាប្លែកបងប្អូនមែនមែនណាហើយបើបាននេះបងប្អូនបានតាំងនៅផ្ទះវិញផ្ទះរបស់យើងមានសេរីសួស្តីបងប្អូនកុំតាំងតែទូស្រាដបស្រាពេកបាទតាំងនេះទៅឲ្យកូនរៀនអានេះមានប្រយោជន៍បងប្អូនមានប្រយោជន៍ចឹងបាទកូនរៀនភូមិជាក៏ត្រូវផែនដីក៏ត្រូវហើយយើងពេលបានស្ដាប់ព័ត៌មានអន្តរជាតិយើងបានមកមើលប្រទេសណាអារម្មណ៍ថាផ្លោងនៅប្រទេសណាប្រទេសណាយើងមើលទៅអូយល់ស៊ីជម្រៅតែម្ដងអានេះជួយជួយបានច្រើនបងប្អូនបាទជួយទិញមួយជួយទិញមួយបាទនេះល្អណាស់ដាក់តាំងក៏ស្អាតអីស្អាតហ្មងហើយពូពេញដល់ចំណេះដឹងទៀតផ្ទះយើងរ៉ូស៊ីក៏ដោយយើងផ្ទះអ្នករ៉ូស៊ីមានអានេះមួយទៅផ្ទះអ្នករៀនអ្នកសូត្របានអាកូបាទមានមានចំណេះដឹងពីអាហ្នឹងបាទអញ្ចឹងចាំ chat មកខ្ញុំឬក៏ Telegram 012 867 117ហើយថ្ងៃក្រោយបានមកលេងពេញណាកុំភ្លេចខ្ញុំណែនាំផ្ទះសំណាក់បាក់ទូកមកស្នាក់នៅកន្លែងគេល្អណាស់បាទបន្ទប់គេអនាម័យផាសុខភាពនៅកណ្ដាលក្រុងហ្មងតនាកចិត្តបាទនៅចិត្តផ្សារអូស័យចិត្តផ្សារថ្មីចិត្តផ្សារអូឡ িম্প ិកហើយបើយើងមកសាកលវិទ្យាល័យភូមិន្ទភ្នំពេញទៅកាន់ចិត្តជិះតែ3នាទីដល់បាត់ណាហើយឥឡូវគាត់គាត់លេខគេទុកមួយគាត់បាទថ្ងៃក្រោយក៏លោតនេះតាក់តងស្រួលតាក់តងបាទបាទគាត់គាត់គាត់មួយបាទ085 867 117បាទអរគុណច្រើន។